បងប្អូនហេខ្ញុំបានដូរពាក់ព័ន្ធទៅនឹងខាងរួចហើយបាទអញ្ចឹងពេលដែលយើងដាំបាទអញ្ចឹងបងប្អូនទាំងអស់គ្នាពេលដែលយើងដាំយើងត្រូវមើលថានេះពាក់ព័ន្ធទៅនឹងនៅក្នុងបដូលហ្នឹងវាមានដីអត់បើសិនបើនៅក្នុងបដូលហ្នឹងវាដីច្រើនពេកអញ្ចឹងប្រទាលកន្ទុយក្រពើយើងនឹងអាចរលួយបាទអញ្ចឹងប្រទាលកន្ទុយក្រពើយើងអាចរលួយតែឥឡូវបងប្អូនទាំងអស់គ្នាមើលនេះឃើញទេអញ្ចឹងខ្ញុំសម្អាតវាហើយហើយអញ្ចឹងប្រទាលកន្ទុយក្រពើអញ្ចឹងវាអត់រលួយទេបាទនេះបងប្អូនឃើញទេអញ្ចឹងអ្វីដែលសំខាន់គឺបដូលវាបដូលវាសំខាន់ណាស់បាទបាទអញ្ចឹងនេះបងប្អូនមើលបាទហើយនេះគឺខ្ញុំដាក់ដកអានេះវានេះនេះអញ្ចឹងខ្ញុំបដោះវាបាទយើងអាចយើងលក្ខណៈយើងដាំអញ្ចឹងវាហានិភ័យឃ្វីបីតអូខ្លះវាចេះតែផលយើងឯងជួនកាលវាសឹងតែ10អត់ទាន់ព្រោះមួយឯងបងប្អូនបាទអាហ្នឹងគេធ្វើវីដេអូលក្ខណៈផលយើងទេបាទវាអាចអ្នកខ្លះគេមានបច្ចេកទេសគេអាចដាំបានតែខ្ញុំសាកទៅវាមិនងាយឯងបើយើងយកកូនយកមកដាំគឺវាល្អបាទបាទអញ្ចឹងនេះបងប្អូនទាំងអស់គ្នាមើលនេះបាទអញ្ចឹងការដូរផើងរបស់យើងគឺបានសពគ្រប់ហើយបាទចាំពេលដែលវាបានធំដូចអានោះទៀតបានយើងដូរផើងទៀតបាទអញ្ចឹងអរគុណច្រើន